ក្នុងគ្រួសារឆ្លូកគ្នាអត់ជុំបងដាលេងក្រៅដាលេងតាត់យប់តែបងមានណាណិតចិត្តប្រពន្ធខ្លាំងទេសួរនាំតិចតួចបងធុញបងខឹងបងថាមនុស្សប្រងតែប៉ុណ្្នឹងហើយសំខាន់ជោគទាំងមានលុយអោយចាយអូនមិនដែលខ្វល់អ្វីឡើយពីប្រពន្ធកូនអូនតោះទូស្គាល់ថាលុយអាចជួយអោយគ្រួសារយ៉ាងមានតែគុំព្រោះតែលុយបងបំពេញចិត្តភរិយារាល់ថ្ងៃបងថាដល់ការងារតើពុំមានចង់លំហែហាត់តៃចុះអូនថែកូនប្រុសស្រីថែផ្ទះរត់ថ្ងៃមិនអត់ទេឬមកលុបដីនៅតែបែបនឹងបងនឹងដឹងពីប្តឹងសុំលែងមិនមែនកុំរៀបកុំហែងតែវាស្ដែងពីអារម្មណ៍ពិតសុភមមង្គលគ្រួសារមិនមែនត្រូវការតែលុយមួយមុខត្រូវការអ្នកចេះយល់ចិត្តស្រឡាញ់អានិនមើលថែទាំគ្នាសូមនាំតែទួញបងធុញបងខឹងបងថាមនុស្សប្រងតែប៉ុណ្្នឹងហើយសំខាន់មានលុយជាប់ទេអើយចាបងមិនដែលមានពេលឡើយសម្រាប់ប្រពន្ធកូនបងតទួលស្គាល់ថាលុយអាចជួយឲ្យគ្រួសារយើងមានក៏ព្រោះតែលុយបងហ៊ានបងពេញចិត្តតែជារាល់ថ្ងៃបងថាហត់នឹងការងារប្រពន្ធងារចង់លំហែហាងរដីចុះអូនថែកូនប្រុសស្រីថែតបរាល់ថ្ងៃមិនហត់ទេឬអ្នកចេះយល់ចិត្តស្រឡាញ់អាណិតមើលថែទាំគ្នាបងតទូលស្គាល់ថាលុយអាចជួយឲ្យគ្រួសារយើងមានបងព្រោះតែលុយបងហ៊ានបងពេញចិត្តតែជារាល់ថ្ងៃបងថាហត់នឹងការងារប្រពន្ធនាចង់លំហែចង់អូនថែកូនប្រុសស្រីតែតបរត់ថ្ងៃមិនហត់ទេឬមកលុបដីនៅតែបាត់នឹងអូននឹងដឹងពីប្រដឹងសុំណែមិនមែនគំរាមគំហែងតែវាស្ដាយពីអារម្មណ៍ពិតសុភមមង្គលគ្រួសារមិនមែនត្រូវការតែលុយមួយមុខរកការណែចេះយល់ចិត្តស្រឡាញ់អានិតមើលថែទាំគ្នាពីអានិតផ្លែបណ្ដំនៃការកំសាន្តគ្រប់ទីកន្លែង